ពីមហោបពីផ្លែឈើពីផ្សារបងនំខ្មៅអញ្ចឹងហីបាទបាទ500ហើយថាចាំទៅវិញខ្ញុំខត
vlog ពីសាច់ពីនំពីម្ហូបខ្មែរI'm gonna go to the hospital.
và lọc pi và lái pi sạch pi nung mai bên đây thế nhom thọt tập lái thế đó thế Bye.
ធ្វើ vlog ពីសាច់ពីបន្លែខ្មែរពីនំខ្មែរហ្នឹងហើយយើងសបផ្សាយពីផ្សារផងបាទThank you.
con trai
ដងខ្សែខ្ញុំថតទីអឺតាប់ដាក់រួចគ្រឿងហើយចាំថតអត់ទៅអីទេថតចាំថតតំណងចាំអើចាំគាត់ចាំថតតាប់ដាក់រួចគ្រឿងហើយបាទស្អាតថតទៅបើប្រហែលជាគាត់ថតមកហើយណាតែគេថតមួយដែរI'm gonna go to the hospital.